ខ្ញុំនឹងចែករំលែកបងប្អូនពីវិធីលាយលាបមុខឲ្យសភ្លឺរលោងសម្រាប់គ្រប់ប្រភេទស្បែករូបមន្តនេះពិតជាល្អណាស់សម្រាប់អ្នកដែលមានស្បែកខ្លាញ់និងស្បែកងាយប្រតិកម្មវាក៏នឹងជួយធ្វើឲ្យស្បែកភ្លឺថ្លាបំបត្តិជាតិខ្លាញ់និងបំបត្តិមុនចេញពីផ្ទៃមុខរបស់បងប្អូនបានដោយធម្មជាតិទាំងបុរសនិងស្ត្រីអាចប្រើរូបមន្តនេះបានតោះតើមើលពីរបៀបធ្វើទាំងអស់គ្នាគ្រឿងផ្សំដែលយើងនឹងត្រូវការនោះគឺឡាយលាបមុខផនកូរ៉េសេរ៉ូមប្រទាលកន្ទុយក្រពើប៉េងប៉ោះទឹកមាត់ខ្យងនិងម៉ៃដាប៊ីដំបូងដាក់ផនកូរ៉េ3កញ្ចប់ចូលទៅក្នុងចានឡាយលាបមុខផនកូរ៉េនឹងជួយឲ្យមុខសនិងបង្រួមរញយើងបន្ទាប់មកដាក់សេរ៉ូមប្រទាលកន្ទុយក្រពើទឹកមាត់ខ្យង1ស្លាបព្រាកាហ្វេសេរ៉ូមប្រទាលកន្ទុយក្រពើទឹកមាត់ខ្យងមានទុកទៅដោយជែលប្រទាលកន្ទុយក្រពើប៉េងប៉ោះទឹកមាត់ខ្យងនិងប្រេងដើមតែហេតុដូចនេះហើយវាស័ក្តិសមសម្រាប់អ្នកដែលមានស្បែកស្ដើងងាយប្រតិកម្មនិងចុងក្រោយបងប្អូនត្រូវដាក់ម៉ៃដាប៊ី1ស្លាបព្រាកាហ្វេម៉ៃដាប៊ីជួយការពារការឡើងក្រហមនិងរមាស់លាយគ្រឿងផ្សំទាំងអស់បញ្ចូលគ្នាឲ្យបានសព្វល្អឡាយលាបមុខរបស់យើងគឺបានរួចរាល់ហើយចាក់ចូលទៅក្នុងខ្លងហើយបងប្អូនអាចទុកប្រើវាបានយូររហូតដល់ទៅ2ខែលាបវានៅលើផ្ទៃមុខរបស់បងប្អូនបន្ទាប់ពីលាងមុខរួចជាពិសេសពេលបងប្អូនចេញក្រៅប្រើវាជាឡេការពារកម្ដៅថ្ងៃនិងជាឡេផ្ដល់សំណើមលាបឡេនេះគ្រប់ពេលដែលបងប្អូនចង់ប្រើបងប្អូននឹងទទួលបានស្បែកដែលសមម៉ត់រលោងជាងមុនក្នុងរយៈពេលតែ1នាទីសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងគន្លឹះបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតបាយបាយ